រដ្ឋមន្ត្រីក្រសួងការពារជាតិថៃបានក្រើនរំលឹកឲ្យរដ្ឋាភិបាលគេរដ្ឋាភិបាលថៃនឹងយកចិត្តទុកដាក់ជំវិញរឿងកោះកុតជាពិសេសទៅតែពិនិត្យឡើងវិញពីព្រោះគេយល់ថារដ្ឋាភិបាលដឹកនាំដោយតកូលថាក់ស៊ីននឹងគឺមានការជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលកម្ពុជាដឹកនាំដោយតកូលហ៊ុននឹងហើយគេមានការព្រួយបារម្ភក្នុងចេតនារបស់គេនឹងគឺគេថាគេមិនចង់ឲ្យសើរឿងនឹងទេពីព្រោះអីបច្ចុប្បន្ននេះថៃកំពុងតែកាន់កាប់កោះកុតនោះទាំងស្រុងដោយឡែកភាគីកម្ពុជាយើងក៏ហាក់បីដូចជាមិនមានប្រតិកម្មអីដែរពីខាងរដ្ឋាភិបាលប៉ុន្តែក្នុងនាមយើងជាប្រជាពលរដ្ឋយើងចង់តែរកការពិតខុសត្រូវយុត្តិធម៌ទៅតាមនីតិវិធីច្បាប់ទេមិនចឹងលោកគ្រូបើទោះបីជាតុលាការកាត់សេចក្តីចេញសារក្រមមកថាប្រគល់កោះនឹងទៅឲ្យអ្នកណាឲ្យកម្ពុជាគ្រប់គ្រងឬក៏ឲ្យភាគីថៃគ្រប់គ្រងអានឹងក៏យើងអស់ចិត្តដែរតែក្នុងដំណាក់កាលនេះដំណាក់កាលនេះគឺអាចនិយាយបានថាជាដំណាក់កាលអន្តរកាលដែលភាគីទាំងសងខាងមិនគួរវាយប្រហារគ្នាឬក៏មិនគួរប្រឆាំងគ្នាដោយប្រការណាមួយទេគឺចឹងហើយបានជាយើងទាមទារម្ដងហើយម្ដងទៀតឲ្យរដ្ឋាភិបាលរៀបចំឯកសារផ្លូវច្បាប់ដើម្បីប្តឹងទៅតុលាការអន្តរជាតិក្នុងគោលបំណងរកយុត្តិធម៌នឹងឯងលោកគ្រូមើលឃើញថាប្រសិនបើមិនប្តឹងទេរឿងនេះវាមិនចប់ទេមិនចឹងលោកគ្រូណាហើយលោកគ្រូអាចប្រមាណមើលទៅមុខទៀតទេប្រសិនបើរដ្ឋាភិបាលមិនបានប្តឹងទៅតុលាការអន្តរជាតិរឿងអីនឹងកើតមានឡើងជាពិសេសរវាងប្រជាជនថៃនិងប្រជាជនខ្មែរអាចមានដំណោះឲ្យកាត់ឡើងបន្តទៀតទេប្រសិនបើមិនប្តឹងបាទរឿងនឹងខ្ញុំឃើញថាវាអាស្រ័យទៅលើគណៈបកប្រឆាំងឬមួយក៏ប្រជាពលរដ្ឋដែលស្រឡាញ់ជាតិមាតុភូមិវាអាស្រ័យទៅលើមនសិការរបស់ប្រជាពលរដ្ឋពីព្រោះអីបើសិនជារដ្ឋាភិបាលគេអត់ទៅប្តឹងទេហើយមនសិការរបស់ពលរដ្ឋចំពោះជាតិមាតុភូមិក៏ស្ងប់ស្ងាត់រលត់ទៅមិននឹកស្ដាយសំណោះរបស់ខ្លួនក៏មិនមានការជំរុញដល់រដ្ឋាភិបាលទៀតដែរហើយគណៈបកប្រឆាំងក៏មិនសូវមានសកម្មភាពក្នុងការលើកទឹកចិត្តបន្ថែមនៅពេលហ្នឹងវានឹងស្ងប់ស្ងាត់ទៅតាមនឹងដែរអញ្ចឹងទេរឿងហ្នឹងវាអាស្រ័យបើសិនជាអាចនិយាយថាធំជាងគេគឺថ្នាក់ដឹកនាំគឺរបបដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នដែលចេះឈឺឆ្អាលចំពោះជាតិមាតុភូមិហើយនាំគ្នាធ្វើសកម្មភាពនៃការប្តឹងទាមទារការពារធនធានរបស់ជាតិបើសិនជារដ្ឋាភិបាលនឹងគាត់ចោលមួយសៀតទៅហើយវាត្រូវតែមានប្រជាពលរដ្ឋឬមួយក៏អ្នកដឹកនាំនៃគណៈបកប្រឆាំងនឹងដែលគាត់កំពុងតែស្រឡាញ់ជាតិគាត់ត្រូវតែជួយជំរុញនឹងដូចពួកយើងកំពុងតែធ្វើនេះអត់ខុសទេបាននេះបាទគឺថាយើងមានចិត្តមានបេះដូងស្រឡាញ់ទឹកដីស្រឡាញ់កោះរបស់យើងអញ្ចឹងយើងក៏ចេះតែនិយាយទៅមិនមែនមានចេតនាអុជអាលអីទាំងអស់ក៏ប៉ុន្តែធម្មតាទេបងប្អូនបើសិនជាថាដេកទៅដេកអាចនឹងដេកស្លាប់យើងចេះតែដើរអីយើងអត់ខុសទេណាព្រោះយើងចង់ឲ្យរស់យើងចង់ឲ្យរស់ទាំងអស់គ្នាណាអញ្ចឹងទេដំណើរហ្នឹងគឺវាតល់តែប្រជាពលរដ្ឋនៅតំណងគ្នាជំរុញឲ្យដោះស្រាយដោយបងមនីលើកឡើងចឹងមិនមែនថាត្រូវតែទៅឆ្លោះដាច់ខាតត្រូវតែយកកោះនឹងឲ្យបានមិនមែនថាអញ្ចឹងទេក៏ប៉ុន្តែសំខាន់ឲ្យបញ្ចេញសកម្មភាពអំពីការស្រឡាញ់និងការថែអាសាការយកចិត្តទុកដាក់ការការពារហ្នឹងយើងត្រូវតែចេះតវ៉ាថាបាត់ដោយមូលហេតុអីតើគេកាត់ក្តីថាម៉េចណាដែលត្រូវថាឲ្យថៃហ្នឹងដោយមូលហេតុអីខ្លះហើយយើងនឹងពិចារណាហើយយើងយល់ព្រមតាមនឹងបើសិនជាសំមានហេតុផលប្រវត្តិសាស្ត្រមានហេតុផលសន្ធិសញ្ញាអីសំហេតុសំផលយើងនឹងនៅស្ងប់ស្ងាត់បានអានឹងយើងចាត់ទុកថាអូតាមច្បាប់នឹងគឺបាត់តែគេមែនក៏ប៉ុន្តែបើអត់មានអីសោះហើយនៅតែស្ងៀមចឹងយើងមិនអាចស្ងៀមចឹងដូចគាត់បានទេណាបាទយើងមែនតើទៅកម្ពុជាយើងប្រទេសជិតខាងជុំវិញរបស់យើងនឹងខាងកើតដូចចម្រៀងលោកតាស៊ីសមុទ្របានលើកឡើងថាខាងកើតខាងលិចក៏បាត់ខាងកើតក៏បងអីចឹងទៅខ្ញុំចង់ឲ្យលោកគ្រូលើកឡើងពីឧទាហរណ៍ប្រទេសមួយចំនួនដែលមានការឈ្លានពានឬក៏មានចំនួនព្រំដែនការដណ្ដើមដែនដីនឹងដូចជាអ៊ីស្រាអែលតើគេប្រើវិធីសាស្ត្រឬក៏យន្តការអីខ្លះនៅក្នុងការការពារតើប្រជាជនគេនឹងគេមានភាពចំណុចខ្លាំងអីខ្លះដែលយើងអាចគួរតែរៀនសូត្រដើម្បីការពារបូរណភាពដែនដីនឹងនៅពេលដែលយើងសិក្សាអំពីអ៊ីស្រាអែលឃើញថាជាតិសាសន៍របស់គេគឺមានវ័យចំណាស់យូរហើយក៏គេមានជាពិសេសគេមានការអប់រំតាមរយៈ
សាសនាតាមរយៈគម្ពីរបិបនឹងមានជាយូរមកហើយអញ្ចឹងចិត្តរបស់គេក៏មានអាយុកាលរឹងប៉ឹងទៅតាមនឹងដែរប៉ុន្តែវាអត់អីទេរយៈពេលវាមិនសំខាន់ទេគឺថាសំខាន់គឺយើងត្រូវតែប្រឹងប្រែងពង្រឹងខ្លួនយើងអតាមរយៈអ៊ីស្រាអែលឃើញថាទីបាត់ទឹកដីយូរឆ្នាំមែនរាប់ពាន់ឆ្នាំមែនក៏ប៉ុន្តែឃើញថាគេនៅតែមានចិញ្ចឹមការចិញ្ចឹមចិត្តដើម្បីនឹងយកទឹកដីរបស់គេជាកេរអកលដូនតារបស់គេនឹងយកមកវិញអញ្ចឹងគេនាំគ្នានោះទៀងកោកម្លាំងនៅក្រៅប្រទេសព្រោះនៅក្នុងប្រទេសវាអស់ហើយអត់មានកម្លាំងណាអាចទៀងកោបានទេវាទៅគ្រប់គ្រងដោយប្រទេសដតីដោយប្រទេសប៉ាឡេស្ទីននេះហើយអញ្ចឹងมันអាចនឹងទៀងកោកម្លាំងនឹងបានទេដូច្នេះគេដើរទៀងកោនៅក្រៅប្រទេសហើយសាសអ៊ីស្រាអែលកាលពីដើមឡើយគឺជាគេពិបាកស្ដាប់គ្នាមែននិយាយពិបាកស្ដាប់គ្នាណាជាសាសដែលមានអំណួតជាសាសដែលមិនចេះស្ដាប់គ្នាទេអញ្ចឹងហើយបានជាទឹកដីនឹងវាលាយណានៅក្នុងកម្ពីបិបយើងឃើញហើយបានរៀបរាប់អំពីស្ពុះសាសនឹងចរិតជាតិសាសនឹងច្រើនយើងមើលដូចជាអាចារ្យដូចអីក៏ដោយក៏និយាយគឺមិនចង់មើលមុខគេទេហើយហើយរហូតតតែព្រះយេស៊ូវដែលយាងមកនោះក៏បង្រៀនអំពីរឿងនឹងដែរណាអញ្ចឹងទេមានរឿងច្រើនដែលនិយាយអំពីសាសអ៊ីស្រាអែលហ្នឹងដូច្នេះដល់ពេលមួយដែលគេចាប់ផ្ដើមភ្ញាក់រលឹកពីពួកវិបត្តិដីអញ្ចឹងការដែលគេភ្ញាក់រលឹកគេចាប់ផ្ដើមប្រមូលកម្លាំងនៅក្រៅប្រទេសហ្នឹងដោយអ្នកស្រីគូលដាមែរនិងក្រុមរបស់គាត់ហ្នឹងចាប់ផ្ដើមដើរពីប្រទេសមួយទៅប្រទេសមួយដូច្នេះយើងឃើញថាការបង្កើតកម្លាំងខ្លះបដូនគឺចេញពីក្រៅប្រទេសមកវិញណានៅខាងក្នុងធ្វើកាត់គឺចេញពីក្រៅប្រទេសមកវិញគេក៏ចាប់ផ្ដើមភ្ញាក់រលឹកហើយគេរួមកម្លាំងគ្នាទាំងថវិកាទាំងពេលវេលាទាំងយុទ្ធសាស្ត្រអីគេប្រមូលគេរួមគ្នាតែមួយទីបំផុតគេរំដោះប្រទេសជាតិគេមកវិញក៏ប៉ុន្តែការរំដោះហ្នឹងវាមិនស្រួលទេត្រូវការរៀបចំយុទ្ធសាស្ត្រយូរលំបាកហើយមានការបង្ហូរឈាមនិងមានការស្លាប់ច្រើនដោយសារអីដោយសារតែការបណ្ដោយទុករហូតដល់ទៅបាត់បង់បើមិនជីពួកហ្នឹងនាំគ្នាតស៊ូតាំងពីមិនទាន់បាត់បង់មិនសូវអីទេបើទុកឲ្យបាត់បង់ហើយលំបាកណាស់ដោយកម្ពុជាយើងចឹងតែកំពុងតែមាននាំនេះអាចរើស្រួលជាងពួកអ៊ីស្រាអែលទៀតក៏ប៉ុន្តែបើយើងនៅតែបណ្ដែតបណ្ដោយបាត់បង់ហើយគឺត្រូវការការចំណាយច្រើនតម្រាំតែបានត្រឡប់មកវិញណាមិនស្រួលហើយហើយអ្នកដែលចំណាយច្រើនពលីជីវិតច្រើនគឺមិនមានអ្នកចំនួនខ្ជិលទេអ្នកដែលខ្ជិលហ្នឹងគឺកំជិលអាំងផេះហ្នឹងស្លាប់ទៅមកស្រួលទៅប៉ុន្តែកូនរបស់យើងកូនរបស់គាត់ទាំងអស់គ្នានៅខាងក្រោយក្រោយហ្នឹងដែលគេចាប់ដើមភ្នាក់រលឹកនៅពេលដែលវាតូចជាងនឹងទៀតឬមួយក៏វាអស់ដោយប្រការណាមួយចាប់ដើមភ្នាក់រលឹកពួកគាត់ត្រូវរងការឈឺចាប់ច្រើនណាអញ្ចឹងដោយសារតែភាពអាត្មានិយមរបស់អ្នកមុនអញ្ចឹងទេតាមរយៈរឿងហ្នឹងគឺថាអ្នកនៅខាងក្រៅគឺមានលទ្ធភាពនៅក្នុងការជួយឬរៀបចំយុទ្ធសាស្ត្រយ៉ាងណាដើម្បីផ្លាស់ប្ដូរសង្គមជាតិរបស់យើងនៅពេលដែលផ្លាស់ប្ដូរបានហើយមិនខុសពីអ៊ីស្រាអែលអ៊ីស្រាអែលផ្លាស់ប្ដូរបានហើយគឺពង្រឹងខ្លាំងហ្មងគឺថាมันអាចឲ្យបាត់វិញទេអញ្ចឹងពង្រឹងខ្លាំងហ្មងដូចគ្នាកម្ពុជាយើងកាលណាយើងធ្វើការផ្លាស់ប្ដូរបានហើយប្រកាសជានឹងខ្លាំងมันចាញ់អ៊ីស្រាអែលទេហើយក៏มันចាញ់កូរ៉េដែរបាទបាទអរគុណច្រើនលោកគ្រូដែលបានជួយលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរដែលឃ្លៀននៅចុងក្រោយថាប្រសិនបើមានការផ្លាស់ប្ដូរមានការដឹកនាំត្រឹមត្រូវគឺថាយើងខ្លាំងมันចាញ់ប្រទេសក្នុងតំបន់នេះខ្ញុំចង់និយាយបន្ថែមតិចដែលថាខ្មែរយើងมันចាញ់ហើយប្រទេសក្នុងតំបន់มันចាញ់អ៊ីស្រាអែលហើយក៏มันចាញ់កូរ៉េខ្ញុំចង់និយាយតិចនេះគឺជាព្រឹត្តិការណ៍ដែលកំពុងតកើតមាននៅទីក្រុងសូអ៊ូលណាគឺពេលនេះថ្មនេះកំពុងតែពេលនេះថ្មនេះគឺឃើញទេរាប់ម៉ឺនរាប់សែននេះនៅទីក្រុងសូអ៊ូលថ្មហ្នឹងឯងអត់ទាន់មកតិចកំពុងតែតិចខ្លាំងណាស់គេតស៊ូណាស់ជំនឿចិត្តកូរ៉េណាច្រើនមែនទែនមើលទៅវាខ្ជិលរាប់សែននេះពីព្រោះអីអាហ្នឹងគាត់នាំមកជុំដែលគេកោតទេហ្នឹងហើយនៅផុតពីហ្នឹងទៀតនៅច្រើនទៀតគេកំពុងតែទៀមទាហើយគេទៅហ្នឹងទៅការពារទៅការពារការចេញច្បាប់ដែលដាក់ប្រទេសក្នុងគ្រាអាសន្នអញ្ចឹងទៅប្រជាពលរដ្ឋគេខ្លាំងណាស់គេនាំគ្នាស្រស់គ្នាគឺថាគេមើលទូរទស្សន៍ឃើញគាត់ណឃើញយុរដ្ឋមន្ត្រីប្រងមានគម្រោងប្រកាសចូលដាក់ប្រទេសអាសន្នភ្លាមម្នាក់ម្នាក់ទម្លាក់អារីម៉ូតខនត្រូលលំចៅនាំគ្នាចេញស្លៀកពាក់ទៅយ៉ាងលឿនរត់ចេញទៅហ្មងអ្នកនៅជិតជិតហ្នឹងអ្នកនៅពីចម្ងាយចាប់ដើមធ្វើដំណើរជិះរថភ្លើងពុបពុបពុបទៅហ្មងគឺគេស្រស់គ្នាភ្លាមភ្លាមហ្មងដើម្បីទៅទប់ស្កាត់កុំឲ្យគេធ្វើសកម្មភាពបែបហ្នឹងបាន
ហើយពេលហ្នឹងមានក្រុមដែលមកពីបកប្រឆាំងមកពីអីដែលមន្ត្រីរបស់គេថាសមាជិកសភាណាអញ្ចឹងគេក៏ធ្វើបញ្ញត្តិធ្វើដំណើរទៅដែរប្រជាពលរដ្ឋគេបើកផ្លូវគ្រប់ផ្លូវដើម្បីឲ្យពួកអ្នកតំណាងរាស្ត្រហ្នឹងចូលបញ្ញត្តិចូលទៅឲ្យបានលឿនដើម្បីកុំឲ្យសភាដែលនៅសល់ក្នុងហ្នឹងមានក្នុងហ្នឹងស្រាប់ហ្នឹងធ្វើឲ្យវិស្រែងចិត្តឃើញទេគឺគេធ្វើឲ្យវិលឿនលឿនណាស់ហើយគេប្រឹងប្រែងណាស់ដើម្បីការពារប្រទេសកូរ៉េអាចនឹងធ្លាក់ចុះគឺជាការមួយដែលជារឿងមួយដែលចម្លែកមែនទែនដូច្នេះដែលកូរ៉េទីខាងដល់សម័យនេះមិនមែនជារឿងចម្លែកទេគឺពូជសាសន៍របស់គេគឺជនជាតិរបស់គេគេស្រឡាញ់ទៅចូលរួមការពារអញ្ចឹងខ្ញុំនិយាយមកខ្មែរយើងវិញខ្មែរយើងគួរណាស់តែមានភាពក្លាហានណាស់ពីព្រោះយើងមិនធម្មតាទេយើងក៏មិនចាញ់កូរ៉េដែរតាមចំនួនដែលខ្ញុំលើកបង្ហាញមិញវាចូលខ្ទង់សែនអ្នកមែនរាប់សែនអ្នកមែនបើប្រៀបធៀបជាមួយនឹងពលរដ្ឋកូរ៉េទាំងមូលមានប្រមាណលានអ្នកយើងគិតមើលមើលបាទអញ្ចឹងយើងគិតថាចំនួនដែលទៅហ្នឹងតើប្រមាណភាគរយតើបាន 50% ទេមិនបានទេអត់បានទេយក 10% ឯងដល់ផងដែលទៅបើហេតុតែទៅច្រើនទីក៏វាស្ទះគាំងតាមផ្លូវទាំងអស់ឃើញទេអ្នកដែលចូលរួមហ្នឹងមិនបាន 10% ទេណាតិចមែនតិចមែនទេបើយើងគិតជាភាគរយហើយយើងមើលចំនួនថាវាច្រើនតែប្រគត់ជាភាគរយនៃប្រទេសមកនៃប្រជាពលរដ្ឋមកគឺវាអត់ច្រើនទេណាប៉ុន្តែយើងនៅតែសរសើរគេអញ្ចឹងស្បុយបច្ចៈប៉ុណ្ណាក៏គេទៅដែរបើប្រៀបធៀបជាមួយពលរដ្ឋខ្មែរក៏មិនចាញ់គេដែរខ្មែរយើងនៅកូរ៉េថា60,000នាក់គ្រាន់តែទៅចូលរួមទៀមទាដក CLV 30,000នាក់បាត់ទៅហើយបើបានគេថា 50% 50% មែនមែនណាបាទពលរដ្ឋខ្មែរដែលនៅកូរ៉េនាំគ្នាក្រោកឡើងទៅទៀមទាមានក្នុងចំណោម60,000នាក់គាត់ទៅចូលរួមចូល30,000អ្នកបាត់ហើយវាពាក់កណ្ដាលហើយឃើញថាខ្លាំងណាស់ខ្លាំងផងប៉ុន្តែយើងកុំឲ្យការកម្លាំងរបស់យើងនឹងវាធំធន់អានឹងខ្ញុំឃើញថានៅស្រុកយើងបើសិនជារដ្ឋាភិបាលនឹងមិនមានការបន្តឲ្យបើកលទ្ធភាពខ្លះខ្លះដើម្បីឲ្យពលរដ្ឋខ្មែរបានវឹកហាត់ឲ្យមានភាពខ្លាំងហានហើយពលរដ្ឋខ្មែរបើសិនជាបានខ្លះដូរតែមួយរយៈតែមួយអណត្តិដែលអាចជាបានអ្នកខ្មែរអាចជាបានជំងឺបាក់ទឹកចិត្តគេថាជំងឺជំងឺបាក់ទឹកចិត្តជំងឺភ័យខ្លាចហ្នឹងណាអាចជាបានជំងឺហ្នឹងបានតែមួយអណត្តិខ្មែរនឹងឡើងខ្លាំងហ្មងពេលដែលខ្មែរជប់ខ្លាចហើយខ្មែរនឹងខ្លាំងហ្មងខ្ញុំថាមិនមែនតែមកចូលរួមតា50%ចូល70-80%ឥឡូវហ្នឹងចូលជួចារួមជួចាក្នុងសង្គមនោះដូច្នេះយើងមិនធម្មតាទេខ្ញុំសូមសរសើរហើយសូមលើកទឹកចិត្តដល់ពលរដ្ឋខ្មែរបាទអរគុណបើយើងតាមតួលេខហ្នឹងបើសិនជាមានមនុស្សម្លៀនអ្នកលោកគ្រូមនុស្សម្លៀនអ្នកដែលទៅឈរនៅមុខអគាររដ្ឋសភាហ្នឹងគឺស្មើតែ 5% ទេពីព្រោះប្រជាជនកូរ៉េមានជាង50លានអ្នកបើយើងគិតជាលេខមូលថាម្ដងជា 5% ទេដែលទៅចូលរួមប៉ុណ្ណាម្លៀនអ្នកហ្នឹងគឺគ្រប់គ្រាន់ហើយដូចលោកគ្រូមានប្រសាសន៍ហ្នឹងថាទីក្រុងសេអ៊ូលតែបន្តវាធំមែនប៉ុន្តែក៏វាមានលក្ខណៈចង្អៀតវាស្ទះផ្លូវស្ទះចរាចរណ៍អញ្ចឹងដែរម្ល៉េះហើយមានមនុស្សត្រឹមម្លៀនអ្នកហ្នឹងគឺថាសំល្មមមិនអាចឲ្យរដ្ឋាភិបាលគឺឬក៏ប្រធានាធិបតីហ្នឹងអាចធ្វើអីបានទេគឺត្រូវតែដកថយត្រូវតែចុះចាញ់ទៅកាន់សម្លេងប្រជាពលរដ្ឋខ្មែរយើងក៏មិនអន់ដែរបើប្រៀបធៀបទៅយើងឃើញថាមនុស្សរហូតដល់នៅទីក្រុងភ្នំពេញមនុស្សយើងចាំបានឆ្នាំ2013 142013និងដើមឆ្នាំ2014គឺថាសរុបមនុស្សម្ដងជា2លានអ្នកលោកគ្រូដែលបានចូលរួមទៅសម្ដែងមតិធ្វើបដកម្មទាមទារតម្លើងប្រាក់ខែផងទាមទារឲ្យរាប់សិលឹកឆ្នោតអីផងឃើញហ្នឹងគឺចំនួននេះគឺច្រើនណាស់ខ្ញុំជឿជាក់ថាដោយសារតែបរិយាកាសទេបរិយាកាសមិនអំណោយផលឯនៅកម្ពុជាមានការដឹកនាំតាមរបៀបផ្ដាច់ការមិនបើកលំហសេរីភាពឲ្យមានការជួបជុំប៉ុន្តែប្រសិនបើដូចកម្ពុជាដូចនៅកូរ៉េខាងត្បូងវិញគឺអាចនឹងច្រើនជាងផងមិនស្រួលនឹង17លានអ្នកហ្នឹង10លានអ្នកទៅហើយដែលក្រោកឈរប្រឆាំងនឹងរបបនេះអានេះយើងនិយាយឃើញថានៅកម្ពុជាបើសិនជាមានការផ្លាស់ប្ដូរតែយ៉ាងយូរមួយអាណត្តិដែលអាចព្យាបាលជំងឺបាក់ស្បាក់របស់ប្រជាពលរដ្ឋបានគ្រាន់ដើរជាងនឹងតិចទៅគឺប្រកាសជារឹងមាំហើយគ្មានជនខិលខូចណាទៅអាចធ្វើឲ្យស្ថានភាពកម្ពុជាត្រឡប់មកសភាពដូចបច្ចុប្បន្ននឹងបានទេគឺប្រកាសជាប្រជាពលរដ្ឋខ្លាយទៅជាម្ចាស់ប្រទេស 100% មកបាទអរគុណអរគុណលោកគ្រូឥឡូវយើងងាកមកកោះគុតវិញយើងឃើញថាខ្ញុំក៏ចាប់បានលោកគ្រូលើកឡើងខាងដើមមិញថាបើសិនជាយើងទុកឲ្យវាបាត់បង់គឺយើងពិបាកនៅក្នុងការទាមទារវិញហ្នឹងមែនតើ
đôi Campuchia cầu đôi cỏ troll đôi khmai lơ khmai lơ chúng bắt bong thành song hay cứ khmai sơn đến cứ phần màn khai đấy sống tốt đôi chỉ trong mặt trăm nên chúng luôn phần màn khai đấy phần tay nhưng bắt bong thực hiện hay tay nhưng mình sống mặt phía ấy được tìm tiêu với nhau dương prai vì thi sai cứ tìm tiêu cứ mình ai mà này đôi khi này hay ca ca pi cứ chỉ riêng và sao một phút chừng ngứa của đôi khi này là cũ nhưng mình chăm bách ở vị trí hai bàn dương phía ba lấy person bởi ai phía ca pia prai vạ sang ca pia bán anh cứ chỉ ca trầm trầm đôi khi này chẳng đáy cọc cút nó không đặt ca này cứ dương chia đặt ca để dương trâu tại châu rùm ca pia person bà thưa tục ở bạc bong tiền sông ta hơi cứ mình nghĩ những ca tiêm tiêu tạo mà quên tiền mình chẳng cụ và thuộc bây giờ rồi bọn dấu bài dương khăn rồi anh dương vậy khơi chẳng vì rương nó cứ chẳng hà có khách chừng chẳng hà vậy thì ốc cứ viên nâng nhân đầm lạc sái từ tám sẽ cái đây bạch nà rồi bỏ dương có bàn tay ca nâng việt trời ca chỗ rúm hỏi mùi tiết nâng việt trời ca miên khen ca cho bạc lô miên cùng rung cho bạc lô nâng ca chừng chăm chật rồi bọc nạn đặc nòm đầm bay tiêm tìa mà quên bọc đặc nòm bạc cho bọn nâng dương ăn dây dương khơi khà quạt mình miên ca thì chăm chặt đại năng tê có phần tái là bom đánh ngon cao cao tiết nơi quê là miên ca phát đầu hai chân bản thác ca phát đầu nó sống khánh nó bỏng ổn áo tập phát đầu hai trên kia là bom để ớt cứt áo tư chia là bom đánh ngon để cứt nơi quê là kia cứt kia chặt đa miên cùng rô miên ca thì chăm chất áo vay vay những ai ban màu bình tôi bật na bỏng ổn nâng ban màu bình tôi bật na xong bây tài tức đây cam bởi chia cao cái đây tức đây nơi hàng khám ai lưu cái đấy áo tập miên ca trên trăm chất hay chia diêm viên được ba đôi bạch nam của mình nhé được mà vì pru ấy đôi khi nó không cầm pi pi cái đôi cò nó không cầm pi pi nó lọt lực vì vì lượng quy lực một lúc đại pre ban áo hao ra tu ti ông pi chẳng không ao để cô kia nữa hay áo tu ti thay chỗ áo chẳng được áo đi luôn lần với nhé mà nó phải cái không bị dây nó không cầm bị khí đấy ban bị dây chỉ được học sâu rồi đời phải hao ra của phát tiền tới thao chẳng từng lại ơi châu miên chỉ biết lang châu rút lòng lòng vậy chẳng nắng sập mà hái cọ cọt lưng sâu cắt cung châu kia sai cung sạch cung sập tá viết tới chía ru hái ngư lang lòng vậy anh nắng viên nước nông này thiệt tệ nghe viên nước nông này thiệt tệ cứ ao chỉ chăm chết từ đó cứ chia bùa rót chỉ chăm chết từ đó thằng nào đang non mình sai sai lần tháng tụi bây chỉ bắt có ai vô mà bên bàn này tụi bây chỉ về còn là lục ma vì là bạn mình phần tái vì ai bạn mà mình nè vì sau bây giờ không ai đừng ngọt sau là chẳng hai có ai được làm với này là cái nông nơi thiết đạo với đó còn làm chất ở trên chăm chất đó nhận đặt nón và đôi chìm chìm của rồi chẳng sau bây tại tức đây để bắt băng du cái đó bởi dương trên chăm chất biết nó bán mà mình nó không chưa chạy thành chẳng bởi sân chiếc nhóm miên là tập viết nhóm chỉnh trăm chất nhóm có chưa chạm mưa khơi nơi chụp quốc hạ ai được ban đầu vậy đấy đôi chi vì phụ ấy chia cô rót nơi gì vậy mà dân dương thơ mấy cùng rứng xây từ cây rồi bỏ dương ở khăn nè đó là tập viết ba ở cả hải quan cùng nhẹ cùng nông chụp ở quan rót quan hai chín phút sang để môi ở quan trên châu đòi sẽ rây miền ca thì xây hải quan na môi du tới hay cùng rung say từ cây ở đặc lang tới cứ chập đàn của con nghĩa màu và đã ô nâng bong bầu nhom đang mẹ mẹ nè còn là tất đây để các cô mà chơi chơi nâng thì tất đây bọc kim men còn tại bong bầu những cái nọ đã nâng pe du du tới con mình nghĩa mọc cùng chỉ môi đường dương à nâng cứ bia chỉ rung ca phất chia sai như là bị lôi dây môi để tha bị ai mình tay ruồi tang bị tí nâng nâng pe để cô ra thì chia ra luôn nâng lơ tất đây nâng còn thắng à nâng cứ chia là bọc má bia bọc chỉ bài mà bây nhảy tức đây nó có chưa tức đây là bọc quạt tức đây cũng là đồn ta còn hay còn hà nó bọc mày lấy cái dương chân cũng chỉ mỗi khoái ở rương nó bằng tinh mà non bằng tinh mà non vì ai nâng bài màu vậy chân tế viên miên tam viên chỉ ra dạng ai nhé bạn lúc khổ mơ khơi thà ta nơi Campuchia này để dương bạc bằng tức đây dương bà tế dương thịt chọc anh dương mơ khơi thà bà tế dương cổ bông là thịt chọc đó bà chọc bón vì bà đà mà bị cái tài cả ta mới được nỗ mới có cả ta bỏ rộp cho rùm chân này đây hay bà sân trên lục cụ trong bà tốt thật thiết khi khăn này khi ông dễ ở trong tới mà mặt dạng khơi tới cả ta đây sầm khăn chuyện kế cứ cả ta cá bòn bòn bí bọt tể cá bòn bòn nhưng đang là bị thật bòn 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 này ná cái đáp cốc mình phải chung cả chung phải cốc á
bạn nâng này chân cà con pon nó bàn thạch kê nó không tin vào ngất nhưng nó tì phử chân kê miên phèn ca thì miên chưa thật xác kê ăn được quát nó cầm rô phèn ca vào kê à, nó kê nó không tin vào ngất kê riêng trang chân lại kê miên đẹp viên thạch kê miên phèn ca ấy nè chân dương này là xóa khóng dương ọt bàn đơn khốn này dương ốc của mát ha cháu về riêng phèn ca tập phlon đâu về phlon tới cứ phê cháu về bàn mê vì cụ ấy chúng ta thì phlon mà đọc đòn những việc khó phẩm án đoàn những đấy vấn đề thì chẳng thì ai bà mẹ tại thì chạp bàn đồng đó thì cho bà mình chẳng hả nâng hả hay nhận đại quạt tại thì phán có thì chẳng có đăng luôn nè chẳng kỷ miên mình nước tại sơ ca kỷ miên là nít miên là nốt chặt miên scenario và kê chú giúp tiết phương bán chụp gì chẳng ca rong cru nắng cứ mình miên tham mau bị dương và hai tế vì mau bị kê miên chê tả ná thì riêng trong thành ca hay kia ăn vật thành ca hay chướng nó tiết lưu cho mình bán đắng ẩm phí cùng rốt thành ca và kê chúng có lo máu cứ tăng và tê cho dương nó tìm biết thanh ca chứ liên tiên dương miên cái ca liệt chứ chúng kia riêng thanh ca nó phải tự thưa mấy đã bây giờ bán thưa tự tá thưa ta là biết nay ta là biết nó phải chung mà nước máu đã bây ở thưa quốc chứ sở lan dương nè phải chung kinh xâm ngát châu máu chung nì phải chung nó mà vô ca họ dư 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 thật lại cho nóng đầy rồi bỏ kì à rương nâng cứ biết chung về rương môi cầm sát mà đạp chung trên dương đó là bên kia miền thanh ca chân kia bằng bay bằng bạc thì miền thanh ca bay bạc tiền dương bay bạc thì tịch hai chân dương chúng ta dương mình tu khi tham mau thì dương bay bạc dương che xa mà kỳ kia tam phất vi coi chỉ đương lại cho tịch kho mỗi đại khi này nam mình sờ lại khi tê không ai năng đại tha mình sờ lại như thế đó và phần tái kia miền thanh ca đành chân tới dương vi chỉ nhẹ rong cru dẫn nó chúng sờ mà bên tới nơi quê ở dựng đắng này dựng đắng than nhẹ na chỉ mất nhẹ na chỉ sờ tay nhẹ na để cái lo mò đi chọn pan ca dọn bàn thực đây dương bởi dương đằng hay dương nơi cái vận tải vận đào tám kể dương mình trăng rơ rú với mình trăng ca đi chỉ mình chào cả bài rồi bài hay dương vì muốn mình đăng mình ấy đây mình đăng cứ chào cả bài hay dương ăn score chào à lỡ dương đăng hay dương score tiếp bởi dương mình prom rô vị thi ca đi à nó cũng chỉ còn học bao nhiêu cứ dương cầm phong tay quay và hai mưa ra sập thành là cả lần ok còn kế phi yếm lệp tập bạc dương vì group chấm nón kế miền phan ca kế miền dân xa hay kế khlăng chiêng phong tự thư kế ai group krong tức đầy dương mùi phần này càng lệch tới mùi phần này càng cao tới nên hay có dương có dương bạch bóng tới tiết được chứ nè miền tài ca bổng răng tây khăn ông rồi bỏ dương tế cứ bị chế bỏ rốt nâng cứ chấp đào mà sức xa vì bổng đàn sức xa vì bỏ vọt tới xa châu rùm khăn ông chi và phim này dụ bài vì vô thầm miên tài cả châu rùm chi nâng cứ tha nhẹ đại miên phan ca nâng cứ chi mà nụ ạc rõ thì chào phlon thì chung khâu khâu đại miên phan ca đã bay lên tầm bạc vô tập đầy dương phlon vô tập đầy dương nâng cứ kì riêng phan ca chân kì chi nè hai bờ sân chi dương riêng phan ca có dương chi nè đây bờ sân chi vô rõ khmai chung chiếc khmai chi chung chiếc ạc rõ đôi kế nâng chuyện phiên kê trong bang và kê hay riêng phan ca có dương chứ nhé này vì bước biết thật phan ca mà mang kê kê mình đang dương nơi kê mình đang ít sợ nơi dương đi bổ rốt hay kê mình đang khuôn cứ dương nghe được chứ nhé này và bên đây bộ rạch khám ai rồi chung chít khám ai mình mên chị chào đi chung chít khám ai mình mên miết phan ca có đoạn đồng bây tờ dô bọc nhạc nà tê chứ này chứ mình không dễ tới hàng môn năng tích thôi trao tích thì thà ba sân chỉ dương miết phan ca dương cũng rừng khuôn dương ở rừng mòm hả ơi hay dương miên thanh ca đang bây giờ là bao dương mỏ vinh có dương ai vô ban này sầm khăn này áo tờ dương miên thanh ca cho bạn lo áo tờ dương chim nuôi để miên cô ca có mọi tháng tăng tờ na đó so tờ na chỉ cam pho mà dương hai mươi một chiếc quân dương vô đây cái ban chiếc quân thì có thấy anh tăng tờ na lắm cứ dương ăn ai cái tuổi ba là vậy mà vậy kì nhé phần tai sầm khăn bằng phật dương tây phi nhà lực còn được đăng thà cho rưỡi mũi cọc kha về nơi của bà dương hai dương trai tay complete luôn nè chẳng bằng chỉ riêng cứ tay cái đặt tiền từ dương có mọi click mai group plan complete nè đảm bấy trong phải giặt group hay ta phía tập đây một phần ngoài bàn nè ngày cái đó cũng bây giờ dương trong miếng than ca vô là bao dương mà mới có việc không à dương mình miếng không cũng thấy miếng có không à con được cả nè tiền tì tập đây dương một mình đi mình tên dương ban thường vụ kẹp bà rọc khả mai dương gọt bàn thử tràn càng bị cực chùm non tăng miên tăng bị cổ khó miên tăng bị đục xong
ចំនួនអ្នកប្រាជ្ញខ្មែរយើងចំនួនដើមនោះហើយការរើបម្រាស់ចេញពីរបបអាណានិគមអីផ្សេងផ្សេងឃើញថាមានការរងគ្រោះច្រើនហើយទន្ទឹមនឹងការរងគ្រោះនឹងក៏ទទួលផលវិជ្ជមានផងដែរជុំវិញការរើបម្រាស់នេះប៉ុន្តែប្រសិនបើអត់មានពួកគាត់នេះខ្ញុំមិនហ៊ានសម័យទេថាកម្ពុជានៅសល់ទឹកដី181,000ឬក៏180,000 35គីឡូម៉ែត្រ135គីឡូម៉ែត្រនឹងដែរឬក៏អត់ទេអានឹងគឺវាពិតជាយើងមិនអាចស្មានបានទេប៉ុន្តែទន្ទឹមនឹងផងដែរយើងចង់ឲ្យប្រជាជនខ្មែរយើងធ្វើម៉េចឲ្យមានការដូចថាការតស៊ូហើយការដូចការពលីកម្មមិនបានយ៉ាងហោចណាស់ព្រោះបច្ចុប្បន្ននេះយើងដឹងថារបៀបនៃការចូលរួមនយោបាយរបៀបនៃការទៀមទាវាមិនចាំបាច់មានការបង្ហូរឈាមដូចពីសម័យមុនទេសម័យមុនច្បាស់ណាស់ដើម្បីឲ្យឈ្នះលើកិច្ចការនយោបាយឬក៏ឈ្នះអំពីការឈ្លានពានត្រូវតែចូលព្រៃត្រូវតែកាន់អាវុធអីចឹងទៅប៉ុន្តែសម័យនេះយើងឃើញថាមានមជ្ឈបាយច្រើននៅក្នុងការចូលរួមនយោបាយហើយយើងលើកឧទាហរណ៍មួយសមរភូមិដែលយើងទទួលបានជោគជ័យលោកគ្រូគឺនៅថ្ងៃទី11ខែសីហាឆ្នាំ2024ថ្មីនឹងទេគឺសមរភូមិការធ្វើការតស៊ូទាមទារតាមរយៈធ្វើបាតកម្មអហិង្សានៅទីក្រុងសេអ៊ូលប៉ុន្តែនៅកន្លែងផ្សេងក៏យើងអាចធ្វើបានដែរអានឹងគឺជាមជ្ឈបាយមួយដែលក្នុងចំណោមមជ្ឈបាយផ្សេងៗទៀតដើម្បីឲ្យមានការទីមទីត្រឡប់មកវិញអញ្ចឹងយើងចង់ឲ្យករណីកោះគុតនេះដូចគ្នាអញ្ចឹងដែរដូចរឿង CLV អញ្ចឹងដែរបញ្ហាបីដូចជាខ្ញុំនិយាយឲ្យស្មោះត្រង់ទៅលោកគ្រូហាក់បីដូចជារឿងរវាងកម្ពុជានិងថៃហ្នឹងវាមិនសូវជាជ្រួតជ្រាបដល់បងប្អូនឬក៏បងប្អូនមិនមានការព្រួយបារម្ភយ៉ាងម៉េចទេប៉ុន្តែបើរឿងប៉ះទង្គិចជាមួយវៀតណាមវិញឃើញថាមានការចេះជួលខ្លាំងជាងតែអានឹងយ៉ាងម៉េចលោកគ្រូមើលឃើញមិនដែរហ្នឹងអានឹងវាជាអតិពលគេហៅថាវប្បធម៌ក៏មានអតិពលដែរវប្បធម៌ណាពីព្រោះវប្បធម៌ថៃយើងដឹងថាថៃចម្លងពីខ្មែរទេប៉ុន្តែវប្បធម៌នោះដល់ពេលយើងមើលក៏វាស្រៀងគ្នាដែរមានថៃក៏ឆាប់ចេះដែរទៅនៅប្រទេសថៃប្រជាពលរដ្ឋខ្មែរនៅពេលដែលជីវភាពធ្លាក់ដឹងដាបលំបាករត់ទៅនៅថៃចូលប្រហែល2លានអ្នកហើយសួរថាតើមានប្រមាណអ្នកទៅនៅស្រុកយួនដូចជាតិចមែនតើតែមានតែដូចមិនដែលឮព័ត៌មានថាពលរដ្ឋខ្មែររົບចំណាស់ស្រុកទៅធ្វើការនៅសំយួនបានប្រមាណទេដោយសារតែតកតងទៅនឹងវប្បធម៌ហ្នឹងគឺខ្មែរយើងវាមានវប្បធម៌ស្រៀងជាមួយនឹងថៃច្រើនដែរដូច្នេះទៅពលរដ្ឋខ្មែរក៏រស់នៅប្រទេសថៃច្រើនផងនៅពេលដែលចំពោះការទៀនទាបែបហ្នឹងក៏វាមានការមានជំនកមតិខ្លះគាត់ទៅតល់ដែរថាអូពលរដ្ឋខ្មែរយើងក៏នៅស្រុកគេច្រើនខ្លាចគាត់មានបញ្ហាមានអីចឹងទៅអាហ្នឹងយ៉ាងម៉េចមិនដឹងទេប៉ុន្តែមែនតើទៅយើងអត់ទៀមទាខុសទេយើងមិនបានជំរុញឲ្យមានស្ត្រីមអីទេយើងគាត់ឲ្យរឿងរឿងរដ្ឋាភិបាលរបស់យើងឲ្យខ្លាហាននៅក្នុងការវែងញែករកការពិតយើងគាត់ប្រពំហ្នឹងទេហ្នឹងហើយហើយតកតងទៅនឹងការសន្ទុះនៃការចូលរួមនឹងប្រៀបធៀបគ្នាទៅខ្ញុំឃើញថាវាជាឥទ្ធិពលនៃវប្បធម៌ប្រពៃណីស្រៀងគ្នាហ្នឹងតែចឹងទៅអត់ហ្នឹងហើយដល់ចឹងដែរកំហឹងហ្នឹងក៏វាមិនសូវខ្លាំងដូចជាមួយនឹងវៀតណាមដែរណាមិនសូវខ្លាំងទេហើយណាមួយវៀតណាមជាពិសេសគឺមានការធ្វើទរណកម្មខ្មែរយើងខ្មែរក្រោមនឹងអាក្រក់អាក្រក់ផងហើយបច្ចុប្បន្ននេះក៏នៅតែបន្តធ្វើទង្វើអាក្រក់នឹងទៀតវាធ្វើឲ្យក្នុងចិត្តខ្មែរហ្នឹងឆេះឈួលដូច្នេះវាក៏ជាកំហុសវៀតណាមដែរបើយើងនិយាយឲ្យចំទៅវៀតណាមបានទឹកដីខ្មែរហើយធ្វើទៅកាន់ជនជាតិដើមនៅក្នុងប្រទេសហ្នឹងដោយមិនមានមនុស្សធម៌ខ្វះអំពើមនុស្សធម៌បើយើងប្រៀបធៀបថៃឃើញថាវាមិនដូចអញ្ចឹងទេអញ្ចឹងហើយនេះគឺជាចំណុចដែលធ្វើឲ្យជំរុញដឹករូលនៅការឈឺចាប់ចំពោះរឿងជាតិសាសន៍ហ្នឹងបាទអរគុណជាតិវៀតណាមមកឈ្លានពានខ្មែរហ្នឹងគឺមកនៅក្នុងស្រុកខ្មែរហ្នឹងវាពេញទឹកពេញដីវាខុសពីថៃវាមិនមែនមកនៅតាមកពិតកពោតជាងឲ្យយើងគួរឲ្យស្អប់គួរឲ្យអីទេអញ្ចឹងតកតងអានេះគេហៅថាបញ្ហាពូជសាហាយវាធ្វើឲ្យខ្មែរហើយនឹងវៀតណាមហ្នឹងមើលមុខគ្នាមិនត្រង់ដោយសារតែរឿងឈ្លានពានខុសទំនងហ្នឹងក៏វាជារឿងមួយទៀតដែរអាហ្នឹងហើយគឺជាចំណុចដែលឃើញថាការតតាំងជាមួយវៀតណាមហើយតតាំងជាមួយថៃហ្នឹងវាមានរូបភាពវាមិនសូវមានទម្ងន់ដូចគ្នាប៉ុន្តែបើគិតពីក្នុងសម័យអតីតកាលវិញលោកគ្រូថៃ
ហើយក៏មានចំណែកភូមិធេងណានៅក្នុងការឈ្លានពានខ្មែរការធ្វើទុកបុកម្នេញខ្មែរសង្គ្រាមជាមួយខ្មែរគ្រប់សពអញ្ចឹងយើងមិនចង់រំលឹកពីអតីតកាលទេតែយើងគ្រាន់តែចង់ក្រើនរំលឹកទៅដល់ពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈទាំងអស់ត្រូវចងចាំអាកន្លែងនឹងត្រូវចងចាំក្នុងករណីនឹងបើពុំដូច្នោះទេយើងនឹងបរាជ័យយើងចាញ់ក្រោមដៃជនបរទេសទាំងសងខាងនឹងឯងមិនមែនយើងញុះញង់ឲ្យបងប្អូនទៅស្អប់ជាតិសាសន៍ដែលនៅជុំវិញយើងទេជាទូទៅការដែលរាប់អានគ្នាតំណែងតំណងពាណិជ្ជកម្មជាមួយគ្នាអីហ្នឹងវាជាការត្រឹមត្រូវហើយប៉ុន្តែទន្ទឹមនឹងក៏យើងត្រូវតែមានរបៀបនៅក្នុងការការពារខ្លួនយើងដែរដោយកោះត្រល់យើងបាត់ទៅវៀតណាមនេះកោះគុតយើងកំពុងតែប្រឈមនឹងការបាត់បង់ទៅសៀមអញ្ចឹងគេមិនបានគិតអំពីដោយលោកគ្រូបានមានប្រសាសន៍មិនអញ្ចឹងយើងទេដែលអ្នកគិតអំពីវប្បធម៌ដូចគ្នាគិតអំពីសាសនាដូចគ្នាណាយើងគិតអំពីទំនៀមទម្លាប់ប្រហាក់ប្រហែលគ្នាប៉ុន្តែគេអាចបានគិតអំពីរឿងនឹងទេធ្វើម៉េចឲ្យតែគេអាចមានមធ្យោបាយគឺមានឱកាសឆ្លៀតឱកាសក្នុងការឆ្លៀនពៀនយើងបានគេនឹងឆ្លៀនពៀនហើយគេនឹងលេបតបាក់យកហើយលោកហើយអាចរឹកមួយដែលចរិតខ្មែរមួយដែលថាការអត់ឱនអត់ឱនពេកហ្នឹងក៏យើងត្រូវតែមានការផ្លាស់ប្ដូរដែរមិនចឹងទេលោកគ្រូយើងឃើញថាខ្មែរយើង slow ដែរ slow ពេកដែលធ្វើឲ្យមានបញ្ហាមកទល់បច្ចុប្បន្ននេះបាទត្រឹមត្រូវបាទអរគុណយើងមិនចង់បង្ហាញអីច្រើនទេពាក់ព័ន្ធជាមួយរឿងកោះគុតនេះដោយសារតែយើងបានបង្ហាញច្រើនកាលពីដើមសប្ដាហ៍មកហើយពាក់ព័ន្ធជាមួយនឹងរឿងបច្ចេកទេសរឿងផែនទីទីតាំងប្រវត្តិសាស្ត្រច្បាប់អីផ្សេងៗគឺយើងចង់បញ្ជាក់ទៅកាន់សាធារណជននិងជាពិសេសរដ្ឋាភិបាលនឹងឲ្យបានជ្រាបថាយើងមានភស្តុតាងគ្រប់គ្រាន់ហើយបើប្រសិនថារដ្ឋាភិបាលគាត់មានមន្ទិលសង្ស័យឬក៏គាត់ខ្វះឯកសារផ្លូវច្បាប់គាត់អាចសហការជាមួយអ្នកនៅក្រៅប្រទេសបានតើព្រោះអ្នកនៅក្រៅប្រទេសយើងឃើញថាសិតតែអ្នកជំនាញកិច្ចការព្រំដែនសិតតែអ្នកមានបទពិសោធន៍មានការចេះដឹងអំពីកិច្ចការព្រំដែនមានឯកសារប្រវត្តិសាស្ត្រឯកសារផ្លូវច្បាប់អញ្ចឹងគាត់អាចសហការគ្នាបានតើអាហ្នឹងយើងទម្លាក់រឿងចំនួនផ្ទៃក្នុងចំនួនផ្ទាល់ខ្លួននឹងចោលមិនលើទៅហើយយើងងាកទៅធ្វើកិច្ចការងាររួមដើម្បីស្វែងរកឯកសារទាំងអស់ហ្នឹងដាក់ពាក្យបណ្ដឹងណែអញ្ចឹងបើថាយើងអត់មានចេតនាសម្រាប់ការផ្សព្វផ្សាយរបស់យើងហ្នឹងក៏យើងអត់មានចេតនាទៅបិឆេបញ្ឈួលសង្គ្រាមជាតិសាសន៍ដែរមិនអញ្ចឹងហ៎យើងគ្រាន់តែជំរុញរបបដឹកនាំឲ្យមានភាពក្លាហាននៅក្នុងការដោះស្រាយរោគតាពិតតើចំណែកណាជារបស់យើងចំណែកណាជារបស់គេឲ្យរោគតាពិតអញ្ចឹងទេពីពួកអីដោយប្អូនវណ្ណីលើកឡើងអញ្ចឹងយើងអត់មានត្រូវជាពាក់ជាពិននឹងមនោសញ្ចេតនាបែបនឹងច្រើនទេពួកទឹកដីយើងវារួមហើយជនខលខូចគេអាចនឹងឆ្លៀនពៀនយកដោយសាររូបភាពមនោសញ្ចេតនានៅខាងថៃហ្នឹងគេក៏ឆ្លៀនពៀនយើងដែរក្រោមរូបភាពដែរអើយើងដូចតែគ្នាទេយើងបងប្អូនគ្នាបាទបងប្អូនធ្វើស៊ីគ្នាសហការជាអ្នកដតីក៏មានដែរហ្នឹងបាទហើយចំណែកនៅខាងកើតហ្នឹងក៏គេឆ្លៀនពៀនទាំងស្រស់ស្រស់ពីពួកគេឃើញយើងហ្នឹងណាកំពុងតែចុះខ្សោយអញ្ចឹងទេយើងត្រូវតែជំរុញឲ្យដោះស្រាយបញ្ហាហ្នឹងដើម្បីអីដើម្បីកាលណាយើងការពារដែនអធិបតេយ្យភាពកោះរបស់យើងដែលយើងមើលឃើញច្បាស់ថានៅតំបន់ហ្នឹងគឺវាមានកំណត់អញ្ចឹងកាលណាយើងការពារវាឲ្យបានទៅអាហ្នឹងវាជារបស់យើងកាលណារបស់យើងហើយយើងមិនឈប់ក្រកាលណាយើងឈប់ក្រយើងក៏ឈប់តែអោនក្បាលខ្លះខ្លះនៅក្នុងទឹកដីរបស់គេទៀតដែរយើងខ្លាចទៅជាម្ចាស់ប្រទេសណែអាហ្នឹងវាអញ្ចឹងវាដេញមកអញ្ចឹងហ៎ហើយបើមិនជាយើងខ្លាចយើងក្ររហូតអត់ហ៊ានងើបគេគេចេះតែមុជយកច្បាមយកគេបានកោះគេបានកំណត់គេខ្លាយទៅជាអ្នកមានគេធ្វើជាម្ចាស់យើងគេត្រួតក្បាលយើងទៀតតែវាយើងទៅធ្វើកម្មកឲ្យគេនឹងកាត់ស្រឡងកាត់ពូនឲ្យគេចឹងរហូតទៀតទៅពីព្រោះអីគេមានលុយគេប្រើយើងបន្តិចបន្តិចមកដើម្បីយើងធ្វើការឲ្យគេទៅគេខ្លាយទៅជាអ្នកមានគេធ្វើអីក៏បានដែរអញ្ចឹងណាយើងត្រូវតែពិចារណាឡើងវិញធ្វើយ៉ាងណាឲ្យយើងមានធនធានរបស់យើងឲ្យយើងខ្លាយទៅជាអ្នកមានអ្នកបានងើបមុខរួចគេហើយកាលណាយើងថាមានហើយយើងងើបមុខរួចឯងគេក៏មិនមើងងាយយើងទៀតដែរនឹងសូមលើកទឹកចិត្តដល់បងប្អូនអ្នកដែលកំពុងនៅប្រទេសថៃក៏ដោយកុំហើយនឹងបងប្អូនដែលនៅខ្មែរសូម្បីតែអ្នកខ្លះមានសាច់ញាតិនោះនៅថៃក៏ដោយកុំគិតថាអឺខ្ញុំមិនហ៊ាននិយាយទេបងប្អូនខ្ញុំសាច់ញាតិខ្ញុំក៏គាត់នោះនៅស្រុកគេដែរថាមិនបាច់ទេយើងធ្វើយ៉ាងណាយើងនិយាយតែភាពត្រឹមត្រូវទៅប្តឹងតវ៉ាទៅតាមច្បាប់ទៅពេលដែលបានមកហើយយើងខ្លាចទៅជាម្ចាស់ប្រទេសរបស់យើងវិញហើយបាទ
ខ្ញុំសូមយកពេលនេះទៅអានខមមិនបងប្អូនបន្តិចមានបងគាត់ដាក់ឈ្មោះថាមនព្រៃហ្នឹងគាត់ថាខ្មែរមិនខ្លាចទេមកមិនខ្លាចទេមកពីខ្មែរហ្នឹង slow ពេកហើយណាមួយយើងទៅធ្វើការនៅស្រុកថៃច្រើនបងប្អូនយើងគាត់មិនហ៊ានតវ៉ាទេអាហ្នឹងលោកគ្រូបានឆ្លើយតបមិញហើយគឺថាដោយសារតែយើងសេដ្ឋកិច្ចយើងខ្សោយនឹងហើយបានជាយើងទៅធ្វើការឲ្យគេហើយការទៅធ្វើការឲ្យគេនេះវាមិនស្រួលដូចយើងធ្វើការងារក្នុងប្រទេសយើងទេអានឹងចង់ចង់យើងដឹងគ្រប់គ្នាហើយហើយពាក់ព័ន្ធជាមួយនឹងកោះគុតហ្នឹងកោះគុតហ្នឹងដូចលោកគ្រូសឹងតែលោកគ្រូឆ្លើយទាំងស្រុងទៅហើយថាជាកំណប់ទ្រព្យមួយណាបើសិនជាយើងបានកោះគុតហ្នឹងគឺយើងបានទឹកប្រាក់ប៉ាន់ប្រមាណជា150,000 លៀន150,000 លៀនបងប្អូនល្មមនឹងអភិវឌ្ឍប្រទេសខ្លួនឯងឲ្យខ្លាយទៅជាអ្នកមានបានហើយអភិវឌ្ឍវិស័យគ្រប់សារយ៉ាងហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍវិស័យសេដ្ឋកិច្ចការដឹកជញ្ជូនអីផ្សេងផ្សេងណាអានឹងបកកើតការងារឲ្យបងប្អូនធ្វើបានហើយអញ្ចឹងបើសិនជាបងប្អូននៅបន្តភាពភ័យខ្លាចនៅក្នុងកន្លែងនឹងទៀតយើងនឹងបន្តធ្វើជាពលករធ្វើជាខ្ញុំគេអញ្ចឹងបន្តទៀតអានឹងយើងមិនដាក់បន្ទុកទៅកាន់បងប្អូនទេប៉ុន្តែយើងក៏ត្រូវតែគិតគូរអំពីរឿងដែរម្យ៉ាងវិញទៀតម្យ៉ាងវិញទៀតគឺខ្ញុំជឿជាក់ថាប្រទេសថៃក៏គេមានក្រមសីលធម៌ដែរបើទោះបីជាយើងមានទំនាស់រវាងកម្ពុជានិងទំនាស់រឿងបូរណភាពដែនដីអញ្ចឹងក៏គេមិនអាចក៏គេមិនអាចនៅក្នុងការរំលោភបំពានសិទ្ធិបងប្អូនដែលជាកម្មករដែរពីព្រោះការបញ្ជូនបងប្អូនទៅគឺមានលក្ខណៈ MOU មានច្បាប់មានអីគ្រប់គ្រងត្រឹមត្រូវអានឹងទី1ទី2ករណីសិទ្ធិមនុស្សពិភពលោកគេកំពុងតែគាំពារសិទ្ធិមនុស្សអង្គការ ILO ដែលធ្វើការខាងផ្នែកសិទ្ធិមនុស្សបាទគាត់ធ្វើការខាងផ្នែកសិទ្ធិមនុស្សហ្នឹងក៏គេសិទ្ធិកម្មករសិទ្ធិពលករអីហ្នឹងក៏គេចូលរួមការពារបងប្អូនដែរអញ្ចឹងបងប្អូនក៏មានការព្រួយបារម្ភអីហើយយើងធ្វើអីទៅតាមអ្វីដែលយើងអាចធ្វើបានទៅបើទោះបីជាបងប្អូននៅថៃមិនធ្វើអីក៏ដោយកុំមានការដូចថាបញ្ជ្រាបការភ័យខ្លាចហ្នឹងទៅឲ្យបងប្អូនដទៃទៀតបាទអញ្ចឹងខ្ញុំសូមអេតគ្នាយើងម្នាក់ទៀតដែលគាត់ចូលរួមដែរមកតាលូតូបងបាទវាសួរអធិរិទ្ធហើយលូតូអូនបុលអត់តាបុលមកទៅជួបតែបានអូខេអូខេមុននឹងគឺយើងជជែកដល់រឿងទំនាស់រវាងកម្ពុជាថៃតាលូតូហើយយើងក៏បងមានបងប្អូនយើងគាត់ខមមិនអំពីការព្រួយបារម្ភគាត់ព្រួយបារម្ភថាដោយសារតែនៅថៃនឹងមានបងប្អូនយើងធ្វើការនឹងច្រើនចឹងហើយបើយើងទៀមទាក្តៅទៅគេទៅខ្លាចគេធ្វើទុកបុកម្នេញបងប្អូនយើងឬក៏ត្រូវបណ្ដេញបងប្អូនយើងទៅកម្ពុជាវិញដែលធ្វើឲ្យគាត់បាត់បង់ចំណូលប្រាក់ចំណូលអីចឹងទៅអានឹងឯងគាត់មានការព្រួយបារម្ភចឹងប៉ុន្តែបើការព្រួយបារម្ភរបស់គាត់ចឹងតាតាលូតូមានអីលើកទឹកចិត្តពួកគាត់ទៅវិញហ៎សម្រាប់ខ្ញុំអង្គវាជាទទួលទូរនទីរបស់រដ្ឋាភិបាលដែលត្រូវដោះស្រាយបញ្ហាហ្នឹងយើងមិនអាចដល់ស ਾਇ មុនគាត់ពួកគាត់ជាអ្នកដឹកនាំប្រទេសតើគួរធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋទៀមទាដល់អ្វីដែលយើងបាត់បង់នៅនឹងកោះគុជអញ្ចឹងបាទអូខេបើតាមយោបល់ខ្ញុំធ្វើចេះទៅក៏បានណាខ្ញុំនិយាយចោលទៅចុះខ្ញុំថាពលរដ្ឋដែលនៅក្នុងស្រុកក្តីឬនៅក្រៅប្រទេសក្តីលើកលែងតែអ្នកនៅក្នុងប្រទេសថៃពលរដ្ឋខ្មែរណាអ្នកណាអាចដែលអាចមានសិទ្ធិមានសេរីភាពក្នុងការនិយាយនឹងគឺស្នើឲ្យរដ្ឋាភិបាលកម្ពុជានឹងណារៀបចំពាក្យបណ្ដឹងទៅតុលាការអន្តរជាតិដើម្បីកាត់ក្តីអំពីបញ្ហាកោះគុតយើងនិយាយយ៉ាងទៅចោះណាកាត់ក្តីអំពីបញ្ហាកោះគុតចំណែកឯពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃចូលរួមខាងណាក៏បានណាជួយជំរុញរដ្ឋាភិបាលកម្ពុជាក៏បានជួយជំរុញរដ្ឋាភិបាលថៃក៏បានដើម្បីឲ្យដោះស្រាយរឿងនឹងឲ្យច្បាស់ឲ្យជាស្លាប់នៅតុលាការអន្តរជាតិដែរទៅពីព្រោះពលរដ្ឋថៃក៏គេកំពុងតែជំរុញដែរថាមិនចឹងបើគេកំពុងជំរុញយើងចង់ទៅចូលរួមជំរុញមួយគេក៏បានជំរុញឲ្យរដ្ឋាភិបាលថៃនឹងធ្វើយ៉ាងណាជំរះបញ្ជីនឹងឲ្យច្បាស់ពីបញ្ហាកោះគុតនៅលើតុលាការអន្តរជាតិជាមួយនឹងកម្ពុជាទៅអានឹងបើយើងខ្លាចទៅផ្លូវហ្នឹងតែហ្មងអេខ្ញុំមិនដឹងថាគេអាចចូលរួមកម្រិតណាទេណាប៉ុន្តែថាទៅថាបើខ្លាចមានធ្វើអញ្ចឹងរឿងនេះខ្ញុំថាដូចអត់ពាក់ព័ន្ធគ្នាទេពាក់រឿងការទៀមទាតវ៉ាអីនេះវាគឺជារឿងទៀមទារវាងរដ្ឋមួយឬក៏ជាតិសាសន៍មួយជាតិសាសន៍មួយប៉ុន្តែការដាក់ពាក្យបណ្ដឹងហ្នឹងខ្ញុំយល់ថាជារឿងដលែកទេលោកគ្រូដលែកត្រង់ថា
bà tôi bây chỉ miên ca tiêm tia u tơ hoa thà phải chỉ chôn thay mà bà tê nâng miên chất sập liên nhẹ cào chô tầng chất sập liên nhẹ cả đời vẫn là bờ vô pho tang tầng ngon nâng từ phát đăng nâng từ lá cá hay từ lá cá cao ở cam phải tôi bây chất sập liên nhẹ nâng cào to và mấy cô trơ tài rất hạt thì bán nâng trơ tài cửa rụp từ tam sao crom để rui có sao để cam để trên đòi từ lá cá trả chuyện nâng đài chẳng hạn riêng đôi lúc cụ thang chẳng hạn với ấp sầm khám thấy bom ôn để châu rung pan tại cam chỉ mui nâng bom ôn thái có tập bàn này tại thương mất đầm bay chủ một rối nhau đặt tham bị ba dưỡng ấy vô làm pi riêng nâng hai riệp trong ai giá đã pi và đằng từ từ là cao trả chiết đại chia vây đại dương trong bàn chính kỳ nơi có nông lòng pi này bạn nhóm số một số mấy mũi bạn nâng ở dương so pi dương ai mình dây ở pi pành ha đại lục vô rằng đây tại vô rằng trời tịch ba nét đại quật dây tha mọi đó thoa nó còn chẳng khơi sự ma tập hiệp រដ្ឋាភិបាលក្រៅស្រុកនឹងអ្នកណាធ្វើនយោបាយរដ្ឋត្រីអ្នកណាធ្វើប្រធានាធិបតីអីនោះមានបានឃើញវីដេអូហ្នឹងឯងខ្ញុំបានឃើញតែលោកគ្រូតែបើមានជួយខ្ញុំខ្ញុំស្អើឲ្យប៉ុន្តែបើមិនមានទេលោកគ្រូឯងនិយាយបណ្ដាបណ្ដាខ្ញុំទៅរកហ្នឹងហើយយើងដោយសាររឿងកោះគុតហ្នឹងក៏យើងនិយាយច្រើនហើយដែរអញ្ចឹងសល់ចង់មកយើងនិយាយពីហ្នឹងតិចតិចគាត់ថាចង់ឃើញវត្តចង់ឃើញបៃកជន និយោរដ្ឋត្រីឬប្រធានាធិបតីតែយ៉ាងម៉េចហើយទៅហេតុអីចេះមកគឺដឹងយកតែមកចេញច្បាប់ដើម្បីដាក់ពួកនឹងជាឧទាមក្រៅស្រុកឯណាអញ្ចឹងទៅអញ្ចឹងគ្នាយើងយល់ឃើញយ៉ាងម៉េចចំពោះបញ្ហានឹងតតែប្រសាសន៍របស់គាត់របស់អតីតនយោបាយរដ្ឋត្រីហ្នឹងគាត់និយាយមកតើយ៉ាងម៉េចដែរយល់ឃើញយ៉ាងម៉េចដែរ nhóm xong slide muốn mà bà chụp phu ca vô khuyên bọc nhóm mình tên một tôi pin ít nhưng mà đăng thà ta phía kia khang na đại miên cùng ruộng bà cao tham phi ba nâng tế hai bà cao men nâng vì nâu miên dùng là ca tràn chết đại tới chọn cắt á phần tai bà sân chỉ quật trong phương tục bụng mà nên nhận cao bà tê ta mình vậy quật pra cho bà ấy ưu thì hỏi nè quật pra cho bà ấy tha ta ông trả chuyện nâng ta giả ca chỉ mới quật nâng không được biết nè vì phụ kiện đăng thạc quật nâng đăng nông bà đại ca ấy nâng ta ông trả chuyện nâng ông bà thật bà tê của rê ưu thì hỏi ta dừng dây đòi chung phù chân cho lục rù mà nẹ cứ chụp này mùi này rọt hạp thì bà cao bà tê bân xu thà rọt ông nai kể nâng kê miên sứt rồi có cái pra pra nó mù được than cho bà ấy mà chặt vào trên bà cao lưu cụ cái thà rương nế quật còn là chỉ ca cầm riêng cầm hai thế mình ai thua ấy bàn thế bạn năng khi em kết thành chân là và là dừng lực lại mất nhưng trong dễ chết đời sau cho học tên sạch hành ca nơi cổ rê để khi em kết thà chân lực lắm lắm bởi sân chìa nơi dừng khi nơi cổ rê còn là chúc bạc để dụ răn tới gọt kết thà chân đạc và tê khăn ông kìa xoan rưu gọt chúc bạc nà mùi để mình tùm nón á và chìa bố rất kê krok lăng to và ớt hồ mù tù chúc bạc nâng mộng chẳng ạ chẳng khi em chọn cho học trường năng tham bởi sân chia bê nà mùi để lộ khôn sàn có đặt cái châu chức bạc mùi cứ chức bạc đặt nẹ cài bởi tê nâng chia bạc có cài bởi tê nâng chia ở tiêm cài chức bạc rưu mùi có chia phê rộng vẹn chôn chị ấy dương công khai dương riêng tăng của đây nâng khai ấy dù rằng rây mươi dù rằng rây cơ rây dù rằng rây dọn sọc gió mình dù rằng rây bọc rây tại kê chôn chia rây kê nên khai dù rằng rây kê ná tâm khánh bạn đang ở thở cái ở từ tua gió, đâu nghe chứ, dương ở khai đã dương nó cay một tí, dương nó cay, dương nhìn sợi thiết, bởi luôn không sáng trên cho bạn chân chân máu, coi dương thở ta non kia và mô của đâu kia, to quá mình từ tua vô cho bạn đang này, chủng rồi nhờ lúc cho bạn muốn trao với này, hay ca để dương to quá và còn chìa mà nhưng chưa chạy thay cho bạn muốn chạy nhận thôi tiền, cho bạn đã pull rod khuôn ai để to quá nên tới chìa phụ tiêm cái sọng nó khiếm chưa tham mình ai tới rồi hai bờ sân chỉ còn rừng rú, nơi đã mến năng cứ dương chia phố rốt để rút nơi bà tê cửa rê nế dương rấy tay non khá nê bà mô phá đông khá nê đang bây chùm rưng ao lúc cho bạn đang chào với đôi chương chết cửa rê để kia non khá nê rùm non khá nê thơ anh chẳng nhớ ngất chắc nhóm thà quát cầm bông tại đưa nó quát kết tha kê ở đây xa lưng bàn đi lực lai nói chứ người dân là ca nóng kia mình toàn nghĩ xuống đời Việt Nam bắt đầu nhóm kết tha bởi sân chỉ ai tranh bán có lo đó chênh đang bay chỉ mơ mới quạt thương mày và quạt thương mày mà quạt hiện cho bạn đang móc bao nhiêu của một trong nít sai anh ấy anh bỏ cho bạn nằng ở lúc cho bạn đang chờ nằng mình chờ bạn nằng ok
អរគុណជតាលូតូយល់មិនដែរប្រសិនបើច្បាប់នឹងចេញមកអញ្ចឹងច្បាប់នឹងដាក់មកតាលូតូម្ចាស់នេះគេតេមកអូខេអូខេចង់បញ្ជាក់អញ្ចឹងទេចង់បញ្ជាក់ថាលោកហ៊ុនសែនដែលជាប្រមុខសំទុះមិនមែនប្រមុខរដ្ឋទេគឺថាគាត់ជាប្រធានប្រសិទ្ធិនៅក្នុងអំណាចនីតិបញ្ញត្តិគាត់បានឲ្យកូនចៅគាត់នៅត្រៀមនៅក្នុងការពង្រៀងច្បាប់មួយដែលមានចេតនាដាក់អ្នកក្រៅប្រទេសហ្នឹងជាជនឧទាមខ្ញុំថាជាទេបងប្អូនក៏ត្រូវតែយល់រឿងហ្នឹងដែរការដែលយើងធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលដោយសារតែយើងមើលឃើញថារដ្ឋាភិបាលមានចំណុចអវិជ្ជមានចុះថ្ងៃណាមួយបងប្អូនមើលឃើញថារដ្ឋាភិបាលមានចំណុចអវិជ្ជមានបងប្អូនចូលរួមប្រឆាំងដែរអញ្ចឹងបងប្អូនខ្លាចជាជនឧទាមដូចពួកយើងដែរឧទាហរណ៍អញ្ចឹងណាម្ល៉េះហើយបានជាបងប្អូនត្រូវគិតថារឿងហ្នឹងមិនមែនជារឿងរបស់អ្នកដែលត្រូវរងការចោទប្រកាន់ទេគឺជារឿងរបស់យើងទាំងអស់គ្នាតែពេលដែលច្បាប់នឹងចេញគឺត្រូវតែយើងទាំងអស់គ្នាត្រូវតែមានមូលហេតុសមរម្យនៅក្នុងការធ្វើការទៀមទាឲ្យលុបច្បាប់នឹងចោលឬក៏ប្រឆាំងទៅនឹងការវិធានការបែបព្រៃផ្សៃបែបហ្នឹងមកកាន់ពួកយើងបាទអឺតើមានអីទៀតដោយសារតែពេលវេលាយើងក៏គៀកណាស់ទៅហើយដែរសម្រាប់ថ្ងៃនេះខ្ញុំសូមជម្រាបទៀតណាគាត់ថាដាក់ពួកអ្នកក្រៅប្រទេសជាជនឧទាមអញ្ចឹងកូនចៅគាត់ទៅរៀនក្រៅប្រទេសដែរឧទាមដែរតើឧទាមដែរអញ្ចឹងណាអូខេអញ្ចឹងសរុបមកវិញដោយសារពេលវេលាយើងអស់ហើយខ្ញុំសូមសរុបឲ្យហើយដើម្បីកុំឲ្យបានីស្នាឲ្យសរុបម្ដងទៀតបាទអញ្ចឹងគាត់ថាបងប្អូនត្រូវតែមានស្មារតីរឹងប៉ឹងយើងធ្វើអ្វីគឺយើងធ្វើដោយត្រឹមត្រូវយើងមិនជេរប្រមាថយើងមិនហិង្សាយើងគ្រាន់តែនិយាយអំពីការផ្លាស់ប្ដូរអត្ថប្រយោជន៍នៃការផ្លាស់ប្ដូរហើយយើងគ្រាន់តែបង្ហាញអំពីអារម្មណ៍របស់យើងថាយើងចង់បានការផ្លាស់ប្ដូរពីព្រោះយើងមុនក្រោយយើងទៅត្រឡប់ទៅស្រុកយើងវិញយើងអត់ចង់ទៅរស់នៅលើដីបែកកហែងក្តៅកហាយអីចឹងទេយើងត្រូវការរស់នៅក្នុងសន្តិភាពពិតប្រាកដមិនសន្តិភាពពុះថ្លាន់ទេណាសន្តិភាពហងៃសន្តិភាពពុះថ្លាន់ក៏សន្តិភាពពុះថ្លាន់ហ្នឹងមែនទេវារឹតចឹងទៅគេថាឲ្យកុំរើតែរើអញរឹតបាទចឹងខ្ញុំអត់រើទេអើបើអត់រើអញរឹតបាទហើយរឹតមិនស្រួលបួលរឹតអីធ្វើអីទៀតអញរឹតហើយអញស៊ីណាអញ្ចឹងជាស៊ីមួយអញ្ចឹងរើថាកុំរើអញរឹតអញ្ចឹងរឹតរឹតស៊ីទៀតអញ្ចឹងស្អីក៏ដោយគឺវាអត់ដំណោះស្រាយមានចាំស្នាមអញ្ចឹងយើងមានអាចរស់ក្នុងអសន្តិភាពបែបពុះថ្លាន់អញ្ចឹងបានទេអញ្ចឹងបាទយើងរៀនតាមប្រទេសកូរ៉េដែលខ្ញុំបានបង្ហាញរូបភាពថ្ងៃហ្នឹងក៏ដោយគឺថាគេទៅប្តឹងតវ៉ាចំពោះអ្នកដឹកនាំដែលក្រុងចេញច្បាប់មួយដែលគេមិនអាចទទួលយកបានគេត្រូវតែក្លាហានដើម្បីប្រឆាំងជំទាស់នៅក្នុងការចេញច្បាប់ហ្នឹងដូច្នេះបើសិនជាលោកហ៊ុនសែនដែលហ៊ានចេញច្បាប់ណាខុសទំនងយើងក៏ត្រូវតែក្លាហានដើម្បីរួមគ្នាទៀងទាឲ្យលុបច្បាប់នឹងចេញដូចគ្នាណា